ប្រិមត្តទូរទស្សនិកជនជាទីគោរពសូមស្វាគមន៍លោកនាងមកកាន់កម្មវិធីវេទិកាសេដ្ឋកិច្ចរបស់ស្ថានីយ៍ទូរទស្សន៍អាស៊ីអាគ្នេយ៍នៅក្នុងសប្តាហ៍នេះកម្មវិធីវេទិកាសេដ្ឋកិច្ចរបស់យើងនឹងលើកឡើងអំពីប្រធានបទសំខាន់មួយគឺទាក់ទងនឹងសក្តានុពលវិស័យទេសចរនៅក្នុងទឹកដីនៃខេត្តព្រះសីហនុហើយប្រកាសជាបងប្អូនជាពលរដ្ឋកម្ពុជារបស់យើងជាច្រើនបានដឹងហើយថាខេត្តព្រះសីហនុគឺជាគោលដៅទេសចរដ៏មានសារៈសំខាន់ជាពិសេសគឺយើងមានឆ្នេរសមុទ្រដ៏ស្រស់ស្អាតក៏ដូចជាតំបន់កោះមួយចំនួនដែលសុទ្ធសឹងតែជាគោលដៅទេសចរល្អៗសម្រាប់បងប្អូនប្រជាពលរដ្ឋកម្ពុជារបស់យើងហើយនឹងភ្ញៀវទេសចរអន្តរជាតិផងដែរដូច្នេះនៅក្នុងសប្តាហ៍នេះយើងចង់ដឹងថាតើបច្ចុប្បន្នភាពរបស់វិស័យទេសចរនៅក្នុងទឹកដីនៃខេត្តព្រះសីហនុតើបានចូលរួមចំណែកយ៉ាងដូចម្តេចនៅក្នុងការពង្រឹងនៅកំណើនសេដ្ឋកិច្ចជាតិប្រកបដោយចីរភាពហើយថាតើវិស័យនេះអនាគតទៅបាទពាក់ព័ន្ធទៅនឹងវិស័យទេសចរនៅក្នុងទឹកដីនៃខេត្តព្រះសីហនុតើខាងមន្ទីរទេសចរក៏ដូចជាអាជ្ញាធរពាក់ព័ន្ធតើនឹងមានគោលនយោបាយក៏ដូចជាមានចក្ខុវិស័យយ៉ាងណានៅក្នុងការពង្រឹងវិស័យមួយនេះប្រកបទៅដោយនិរន្តរភាពជាមួយនឹងភាពរីកចម្រើនប្រិមត្តទស្សនិកជនជាទីគោរពអ្វីដែលចំណុចសំខាន់ៗនៅក្នុងកម្មវិធីរបស់យើងចង់លើកឡើងនៅក្នុងសប្តាហ៍នេះគឺពាក់ព័ន្ធទៅនឹងទីតាំងភូមិសាស្ត្រនៃតំបន់ទេសចរនៅក្នុងខេត្តព្រះសីហនុហើយយើងក៏នឹងលើកឡើងអំពីគេហៅថាផលលំបាកនៅក្នុងការអភិវឌ្ឍវិស័យទេសចរនៅក្នុងទឹកដីនៃខេត្តព្រះសីហនុនេះផងដែរហើយមួយវិញទៀតរយៈពេលកន្លងទៅយើងបានដឹងហើយថាមានកំណើននៅភ្ញៀវទេសចរអន្តរជាតិជាច្រើនក្នុងនោះរយៈពេលចុងក្រោយយើងសង្កេតឃើញថាគឺមានកំណើនភ្ញៀវទេសចរចិនជាច្រើនដែលកំពុងតែហូរចូលមកកាន់ទឹកដីនៃខេត្តព្រះសីហនុនេះហើយវាមានបញ្ហាប្រឈមក៏ដូចជាគុណសម្បត្តិយ៉ាងដូចម្តេចដែរដូច្នេះលោកនាងនឹងបានតាមដានស្ដាយជាមួយនឹងកម្មវិធីរបស់យើងនៅពេលបន្តិចទៀតនេះឆ្នាំ2016យើងបានភ្ញៀវប្រមាណ1.6 លានហើយនៅក្នុងឆ្នាំ2017យើងបានភ្ញៀវចំនួន1.950,000 ជិត 2 លាននាក់បាទកាន់តែរីករាយជាមួយអ៊ីនធឺណិត Homeបាទប្រិមត្តទូរទស្សនិកជនជាទីគោរពលោកនាងកំពុងតែតាមដានស្ថានភាពកម្មវិធីវេទិកាសេដ្ឋកិច្ចរបស់ស្ថានីយ៍ទូរទស្សន៍អាស៊ីអាគ្នេយ៍ដោយអ្វីដែលយើងបានជម្រាបជូនថានៅក្នុងសប្តាហ៍នេះគឺយើងលើកឡើងអំពីសក្តានុពលវិស័យទេសចរនៅក្នុងទឹកដីនៃខេត្តព្រះសីហនុហើយសម្រាប់វគ្គនេះគឺយើងផ្ដោតសំខាន់ទៅលើតំបន់អត្ថិភាពមួយចំនួនដែលជាគោលដៅទេសចររបស់អ្នកទេសចរជាតិនិងអន្តរជាតិថាតើនៅក្នុងទឹកដីនៃខេត្តព្រះសីហនុតើមានតំបន់ណាខ្លះដែលជាតំបន់អត្ថិភាពគោលដៅដ៏មានសារៈសំខាន់ហើយទាក់ទាញបំផុតនៅក្នុងសេវាកម្មទេសចរនៅក្នុងទឹកដីខេត្តព្រះសីហនុហើយទីសោតយើងមើលទស្សនវិជ្ជានៅទីនេះផ្ទាល់គឺជាតំបន់ទេសចរដ៏មានប្រជាប្រិយភាពបាទគឺកោះរ៉ុងសន្លឹមហើយភ្ញៀវទេសចរនៅទីនេះតែងតែមកទស្សនាធ្វើដំណើរកម្សាន្តនៅកោះរ៉ុងសន្លឹមនេះធ្វើដំណើរតាមរយៈទូកទេសចរសំខាន់ជាច្រើនផងដែរជាបងសូមគោរពជំរាបសួរបងបាទហើយក៏សូមថ្លែងអរគុណដល់បងប្រធានមន្ត្រីទេសចរខេត្តព្រះសីហនុដែលបានផ្ដល់ពេលវេលាដ៏មានតម្លៃអញ្ជើញចូលរួមជាភ្ញៀវកិត្តិយសក្នុងកម្មវិធីវេទិកាសេដ្ឋកិច្ចរបស់យើងហើយទៀតសោតឥឡូវនេះយើងកំពុងតែស្ថិតនៅលើឆ្នេរឯករាជ្យបាទដែលជាទីតាំងមួយកំពុងតែមានប្រជាប្រិយភាពរឿងវិស័យទេសចរនៅខាងទឹកដីនៃខេត្តព្រះសីហនុយើងដោយអ្វីដែលខ្ញុំបានជម្រាបជូនប្រិយមិត្តទស្សនិកជនថានៅក្នុងសប្តាហ៍នេះគឺយើងផ្ដោតសំខាន់ទៅលើសក្តានុពលវិស័យទេសចរនៅក្នុងខេត្តព្រះសីហនុបាទហើយឥឡូវនេះគឺបានបងដែលជាប្រធានមន្ត្រីទេសចរបានចូលរួមនៅក្នុងការបង្ហាញទស្សនៈផ្សេងយើងផ្ដើមនៅកិច្ចពិភាក្សាជាដំបូងនេះបងចង់ជម្រាបជូនទៅកាន់បងតកតងទៅនឹងសក្តានុពលគោលដៅទេសចរសំខាន់របស់ខេត្តព្រះសីហនុទាំងបច្ចុប្បន្នឥឡូវនេះក៏ដូចជាអតីតកាលតើមានកន្លែងទេសចរគោលដៅសំខាន់ណាខ្លះដែរបងបាទជាដំបូងសូមថ្លែងអរគុណចំពោះទូតអាស៊ីអាគ្នេយ៍ដែលផ្ដល់កិច្ចសម្ភាសជាមួយខ្ញុំបានពាក់ព័ន្ធសក្តានុពលការអនុវត្តទេសចរខេត្តព្រះសីហនុសូមជម្រាបសួរអាដាមលោកទាវលោកនាងកញ្ញាទាំងអស់ទស្សនិកជនទាំងអស់បាទជាទីគោរពជាទីមេត្រីបាទពាក់ព័ន្ធនឹងការអនុវត្តវិស័យទេសចរខេត្តព្រះសីហនុជាពិសេសពាក់ព័ន្ធនឹងសក្តានុពលយើងនឹងស្រាប់ហើយគោលនយោបាយអភិវឌ្ឍន៍ទាក់ទាញ
ទេសចររបស់ប្រទេសកម្ពុជាយើងគឺយើងពឹងផ្អែកសំខាន់ទៅលើគោលនយោបាយពាក់ព័ន្ធទៅនឹងផ្នែកវប្បធម៌និងធម្មជាតិអញ្ចឹងខេត្តបរសៀននោះក៏ជាពូលមួយក្នុងចំណោមពូលអាទិភាព9នៅក្នុងការអវត្តទាក់ទាញទេសចរហើយជាពិសេសគឺផ្ដោតសំខាន់ទៅលើធម្មជាតិហើយដែលយើងដឹងស្រាប់ហើយថាខេត្តបរសៀននោះមានរមណីយដ្ឋានឆ្នេរខ្សាច់មានគុណភាពស្រស់ស្អាតជាពិសេសកោះទាំង32ដែលវាច្រើនកោះមានធម្មជាតិមានឆ្នេរខ្សាច់ហើយនឹងមានធនធានធម្មជាតិបានសមុទ្រច្រើនដែលអាចទាក់ទាញក៏ដូចជាបង្កើនសកម្មភាពកម្សាន្តច្រើនទៅដល់ភ្ញៀវទេសចរទំនឹងក៏យើងមានទឹកជ្រោះក្បាលឆ្សាយយើងមានឧទ្យានជាតិហើយក៏យើងមានរមណីយដ្ឋានកែច្នៃមួយចំនួនទៀតនៅក្នុងខេត្តរបស់យើងមុនទៅដល់កិច្ចពិភាក្សារបស់យើងបន្តទៀតខ្ញុំបាទចង់ដឹងអំពីរបាយការណ៍ទូទៅឬក៏តកតទៅនឹងកំណើនភ្ញៀវទេសចរយើងនិយាយពីឆ្នាំ2016សិនបងកាលពីឆ្នាំ2016ទៅតើមានកំណើនប៉ុន្មានដែរហើយមានភ្ញៀវទេសចរចិញ្ចៀតណាស់ខ្លះដែលគាត់មកទស្សនានៅខេត្តបរសៀននោះយើងពាក់ព័ន្ធនឹងចំនួនភ្ញៀវទេសចរបើយើងគិតជាមធ្យមជាទូទៅគឺខេត្តបរសៀននោះយើងទទួលបានភ្ញៀវទេសចរនៅកំណើនចន្លោះពី10ទៅ15%ជារៀងរាល់ឆ្នាំហើយជាក់ស្ដែងនៅក្នុងឆ្នាំ2016យើងបានភ្ញៀវប្រមាណ1.6 លានហើយនៅក្នុងឆ្នាំ2017យើងបានភ្ញៀវចំនួន1.950,000 ជិត2 លាននាក់បាទហើយនៅក្នុងនឹងដែរគឺក្នុងចំនួនភ្ញៀវនៅក្នុងឆ្នាំ2017ដូចជា2016យើងដឹងស្រាប់ហើយថានៅក្នុងភ្ញៀវចំនួននេះគឺទីផ្សារសំខាន់របស់យើងបើយើងចែកពីភេទភ្ញៀវគឺភាគច្រើនជាភ្ញៀវជាតិយើងហៅ domestic ហ្នឹងបាទប្រហែលជា70% 72% ហើយភ្ញៀវបរទេសតែប្រហែលជា20ជាង%ឬក៏ជិត30%បាទហើយនៅក្នុងនោះដែរគឺប្រភពទីផ្សារសំខាន់ទាំង10ប៉ុនយើងហ្នឹងគឺសំខាន់ទី1គឺចិនបាទទី2វៀតណាមទី3អង់គ្លេសទី4អូស្ត្រាលីទី5អាមេរិកទី6បារាំងទី7រុស្ស៊ីទី8អាល្លឺម៉ង់ទី9ថៃនិងទី10កាណាដាតែនៅក្នុងទីផ្សារទាំង10ហ្នឹងគឺអ្វីដែលកត់សម្គាល់ហ្នឹងគឺមានន័យថាទីផ្សារចិនហ្នឹងមានការកើនឡើងខ្លាំងគួរឲ្យកត់សម្គាល់ជាពិសេសគឺជាង 100% បាទ 121% បើធៀបនឹង2016គឺយើងដឹងស្រាប់ហើយគឺថាទេសចរចិនគាត់ធំទីផ្សារធំរបស់ពិភពលោកហើយគាត់មានសេដ្ឋកិច្ចរីកចម្រើនខ្លាំងជាពលរដ្ឋគាត់មានលុយច្រើនគាត់ចាយច្រើនហើយនៅលោកពុកលោកអ្នកណាក៏ចាប់អារម្មណ៍លើទីផ្សារចិនដែរក៏ដូចជាកម្ពុជាដែរកាន់តែរីករាយជាមួយអ៊ីនធឺណិត Home លោកនាងជាទីគោរពលោកនាងកំពុងតែតាមដានស្នានៅកម្មវិធីវេទិកាសេដ្ឋកិច្ចរបស់យើងដោយអ្វីដែលយើងបានពិភាក្សាជាច្រើនវាមកហើយដែលពាក់ព័ន្ធទៅនឹងសក្តានុពលវិស័យទេសចរនៅក្នុងទឹកដីនៃខេត្តបរសៀននោះថាតើវិស័យមួយនេះបានចូលរួមចំណែកយ៉ាងដូចម្តេចដែរក្នុងដំណើរការសេដ្ឋកិច្ចនៅក្នុងប្រទេសកម្ពុជារបស់យើងអ្វីដែលជាការកត់សម្គាល់មកលើវិស័យទេសចរនៅក្នុងទឹកដីនៃខេត្តព្រះសីហនុនេះដោយអ្វីដែលខ្ញុំបានជម្រាបជូនកាលពីដើមយើងឃើញថាក៏មានបញ្ហាប្រឈមមួយចំនួនដែរសំសពទៅនឹងកំណើនភ្ញៀវទេសចរអន្តរជាតិជាច្រើនដែលបានចូលមកលេងកម្សាន្តនៅទឹកដីនៃខេត្តព្រះសីហនុយើងឃើញថារយៈពេលប្រហែលឆ្នាំចុងក្រោយនេះគឺមានកំណើននៅអ្នកទេសចរចិនក៏ដូចជាអ្នកវិនិយោគចិនជាច្រើនមែនទែនដែលបានចូលរួមមកទស្សនានៅក្នុងទឹកដីនៃខេត្តព្រះសីហនុនេះហើយនេះក៏បានក្លាយទៅជាប្រធានបទសំខាន់មួយផងដែរសម្រាប់ប្រជាពលរដ្ឋខ្មែររបស់យើងដែលបានបញ្ចេញនៅទស្សនៈផ្សេងៗអ្នកខ្លះបានលើកឡើងថាបន្ទាប់ពីមានកំណើនភ្ញៀវទេសចរជនជាតិចិនក៏បានស្ងាត់ទៅវិញនៅកំណើនភ្ញៀវទេសចរមកពីខាងប៉ែកអឺរ៉ុបហើយរឿងនេះក៏ជាបញ្ហាមួយប្រឈមផងដែរឬក៏ជាអាចនិយាយបានថាជាបញ្ហាមួយដែលកំពុងតែមានការចាប់អារម្មណ៍ពីសំណាក់ប្រិយមិត្តទស្សនិកជនស្របទៅនឹងកំណើននេះដែរបងដោយសារតែខ្ញុំចាប់អារម្មណ៍ជាមួយនឹងប្រសាសន៍របស់បងផ្ទាល់ជាមួយនឹងកំណើននៃជនជាតិចិនទាំងអ្នកទេសចរទាំងអ្នកវិនិយោគក្តីនៅខេត្តទឹកដីនៃខេត្តព្រះសីហនុហើយរឿងនេះក៏คล้ายទៅជារឿងមួយដែលជាចំណុចរសើបឬក៏ជាคล้ายទៅជាការចាប់អារម្មណ៍ខ្លាំងពីបងប្អូនប្រជាពលរដ្ឋកម្ពុជារបស់យើងតើបងគិតថាជាមួយកំណើនភ្ញៀវទេសចរចិននេះតើវា
ផ្ដល់នូវផលវិជ្ជមានឬក៏ផ្ដល់នូវផលអវិជ្ជមានដែរមកដល់វិស័យទេសចរយើងបាទពាក់ព័ន្ធទៅនឹងភ្ញៀវទេសចរយើងជានយោបាយវិញយើងគឺយើងតាក់ទាញសំខាន់ភ្ញៀវទេសចរទាំងអស់គ្រប់ជាសាសហើយជាពិសេសគឺពាក់ព័ន្ធគោលនយោបាយការលើកទឹកចិត្តរបស់រាជរដ្ឋាភិបាលក៏ដូចជាក្រសួងទេសចរអញ្ចឹងគឺយើងដឹងស្រាប់ហើយគឺថាទេសចរចិនគាត់ធំទីផ្សារធំរបស់ពិភពលោកហើយគាត់មានសេដ្ឋកិច្ចរីកចម្រើនខ្លាំងជាពលរដ្ឋក៏មានលុយច្រើនគាត់ចាយច្រើនហើយនៅលោកពុកលោកអ្នកណាក៏ចាប់អារម្មណ៍លើទីផ្សារចិនដែរក៏ដូចជាកម្ពុជាដែរអញ្ចឹងហើយបានជាក្នុងប្រហែលជាពិសេសឆ្នាំចុងក្រោយនេះឆ្នាំពីឆ្នាំក្រោយនេះគឺចិនមានការកើនឡើងខ្លាំងមែនទែនជាពិសេសមកខេត្តសីហនុដោយសារយើងមានសក្តានុពលសេដ្ឋកិច្ចនិងទេសចរហើយគម្រោងជាច្រើនដែលអ្នកវិនិយោគចិនគាត់អភិវឌ្ឍនៅក្នុងខេត្តសីហនុផងយើងនឹងអញ្ចឹងវាជាទូទៅគឺនៅកាលណាមានកំណើនភ្ញៀវទេសចរវាទាមទារនៅបញ្ហាប្រឈមគឺទីមួយគឺបញ្ហាតម្រូវការទាមទារនៅការផ្គត់ផ្គង់ហើយនឹងការពង្រឹងនៅការគ្រប់គ្រងនៅបញ្ហាប្រឈមផ្សេងហើយក្នុងនេះវាមិនមែនថាកាលណាកើនភ្ញៀវទេសចរមិនមែនថាតែចិនមានបញ្ហាប្រឈមច្រើនទេគឺថាកាលណាទេសចររីកចម្រើនមានទេសចរកើនឡើងគឺបញ្ហាប្រឈមវាមានទាំងវិជ្ជមាននិងអវិជ្ជមានបាទទោះបីថាភ្ញៀវជនជាតិណាក៏ដោយតែអ្វីដែលយើងផ្ដោតសំខាន់ឬក៏ដូចជាពាក់ព័ន្ធនឹងទីផ្សារចិននេះគឺយើងមានន័យថាគាត់កើនច្រើនបាទហើយទន្ទឹមនឹងដែរគឺយើងនឹងស្រាប់ហើយបញ្ហាវិជ្ជមានវាមានការវិនិយោគហេដ្ឋារចនាសម្ព័ន្ធដែលអាចជួយជំរុញទៅដល់វិស័យផ្សេងទៀតឲ្យរីកចម្រើនមិនមែនតែទេសចរទេហើយជាពិសេសគឺគាត់វិនិយោគទៅលើស្តង់ដារស្ថានភាពកាយ4កាយ5ដែលយើងត្រូវការសម្រាប់គោលដៅយើងដើម្បីទាក់ទាញការប្រកួតប្រជែងហើយយើងនឹងស្រាប់ហើយគឺថាដល់នៅសារៈប្រយោជន៍ពុនឬក៏ពាក់ព័ន្ធជាពិសេសគឺបញ្ហាបង្កើតការងារនិងប្រាក់ចំណូលឲ្យប្រជាពលរដ្ឋយើងហើយនឹងរមណីយដ្ឋានស្ថានភាពផ្សេងហ្នឹងមានន័យថាគាត់មានការវិនិយោគទុនច្រើនពាក់ព័ន្ធទៅនឹងវិស័យទេសចរក៏ដូចជាវិស័យផ្សេងតែអ្វីដែលសំខាន់គឺយើងមានន័យថាយើងទាមទារនៅការពង្រឹងការគ្រប់គ្រងមានន័យថាយើងមានច្បាប់បាទយើងមានស្ថាប័នពាក់ព័ន្ធទាំងអស់មានន័យថាមន្ទីរទេសចរក្រសួងទេសចរមិនអាចធ្វើការងារតែឯងបានទេយើងទាមទារនៅកិច្ចសហការជាមួយផ្នែកពាក់ព័ន្ធទាំងអស់ទាំងថ្នាក់ជាតិនិងរដ្ឋបាលក្រោមជាតិដើម្បីធ្វើណាយើងពង្រឹងការគ្រប់គ្រងគោលដៅទេសចរផងយើងនេះឲ្យកាន់តែមានសុវត្ថិភាពប្រសិទ្ធភាពហើយធានាបាននៅការអភិវឌ្ឍដោយរណភាពហើយវាផ្ដល់នូវសារៈប្រយោជន៍យ៉ាងច្រើនសម្រាប់សេដ្ឋកិច្ចក៏ដូចជាប្រជាពលរដ្ឋយើងខេត្តសីហនុក៏ដូចជាប្រជាពលរដ្ឋនៅក្នុងប្រទេសកម្ពុជាបាទអរគុណច្រើនមែនទែនបងហើយយើងផ្សារភ្ជាប់ជាមួយនឹងកំណើននៃភ្ញៀវទេសចរក៏ដូចជាសក្តានុពលវិស័យទេសចរនៅក្នុងខេត្តពិសេសនោះផ្ទាល់តើបងគិតថាជាមួយនឹងកំណើនដ៏គួរឲ្យកត់សម្គាល់នេះហើយតកតងទៅនឹងសក្តានុពលអស់នេះបងគិតថាវិស័យទេសចរនៅក្នុងខេត្តពិសេសនោះផ្ទាល់តើបានចូលរួមចំណែកខ្លាំងក្លាទេនៅក្នុងការពង្រឹងសេដ្ឋកិច្ចជាតិរបស់យើងផ្ទាល់តែម្ដងបាទដូចខ្ញុំជម្រាបខាងដើមគឺថាវិស័យទេសចរនេះយើងដើរតួនាទីសំខាន់ណាស់នៅក្នុងវិស័យសេដ្ឋកិច្ចសង្គមសេដ្ឋកិច្ចជាតិព្រោះវិស័យទេសចរនេះជាវិស័យអត្ថិភាពមួយនៅក្នុងការអភិវឌ្ឍនិងវត្តសេដ្ឋកិច្ចជាតិហើយនៅក្នុងនោះដែរយើងដឹងស្រាប់ហើយជាទូទៅមានន័យថាវិស័យទេសចរក៏បានចូលរួមចំណែកនៅក្នុងផលិតផលទុនសរុបយើងហៅ GDP នេះគឺមួយឆ្នាំគឺប្រមាណ12ទៅ13%ដែរហើយបើយើងនិយាយពីនៅក្នុងផ្នែកសេវាកម្មវិញគឺប្រមាណជា30%នៃផ្នែកសេវាកម្មដែលមានសេវាកម្មធំធនាគារសេវាកម្មអីផ្សេងដឹកជញ្ជូនអីផ្សេងអញ្ចឹងគឺសេវាកម្មផ្នែកទេសចរនេះដើរតួនាទីសំខាន់ណាស់បាទសម្រាប់ផ្ដល់នៅចំណូលថវិកាជាតិក៏ដូចជាពិសេសទាំងផ្ទាល់ទាំងបញ្ចោលហើយយើងបង្កើតការងារប្រមាណ70-80 ម៉ឺននាក់ហើយនៅក្នុងផ្នែកទេសចរនៅខេត្តសីហនុនេះគឺយើងបង្កើតការងារផ្ទាល់ដល់ជាពលរដ្ឋយើងខេត្តសីហនុក៏ដូចជានៅតំបន់ជុំវិញប្រមាណ12-13 ម៉ឺននាក់ហើយនឹងយើងមិនគិតពីការងារបញ្ចោលដែលយើងអាចគុណនឹង4នឹង5ដងទៀតបាទរាប់សែននាក់ទៀតបាទយើងរួមទៅគឺច្រើនមែនទែនបាទហើយអ្វីដែលសំខាន់នេះខ្ញុំសង្កេតឃើញថាបងប្អូនប្រជាពលរដ្ឋខ្មែររបស់យើងនៅតែបន្តគ្រប់គ្រងជាមួយនឹងដំណើរកំសាន្តមកខេត្តប្រសេនុនេះហើយភ្ញៀវទេសចរអន្តរជាតិក៏កាន់តែមកច្រើនទាំងប្រទេសចិនទាំងប៉ែអឺរ៉ុបជាដើម
តកតងតនឹងរឿងមួយទៀតបងដែលខ្ញុំបានក៏សម្គាល់ដែរដែលជាព្រឹត្តិការណ៍មួយកាន់តែធ្វើឲ្យខេត្តបរសៃនុមានភាពលើបានជាពិសេសគឺបង្ហាញពីសម្រស់បង្ហាញពីសក្តានុពលឆ្នេរសមុទ្រកម្ពុជារបស់យើងតាមរយៈព្រឹត្តិការណ៍បុណ្យសមុទ្រកន្លងទៅតើព្រឹត្តិការណ៍បុណ្យសមុទ្រនេះតើវាបានចូលរួមចំណែកខ្លាំងក្នុងការលើកមុខមាត់វិស័យទេសចរនៅខេត្តបរសៃនុផ្ទាល់តែម្ដងបងបាទយើងនឹងស្រាប់ហើយនៅក្នុងគោលដៅទេសចរមួយនេះគឺកាលណាភ្ញៀវគេចង់ទៅទស្សនាកម្សាន្តឬក៏គេទៅកម្សាន្តគេស្នាក់នៅរីករាយគេស្នាក់នៅយូរគឺអាស្រ័យទៅលើផលិតផលនិងសេវាកម្មទេសចរបញ្ជើនឹងឬក៏យើងហៅថារួមទាំងព្រឹត្តិការណ៍ការតេទៀងផ្សេងហ្នឹងអញ្ចឹងជាគោលនយោបាយទេសចរជាតិក៏ដូចជាការកាត់ខំប្រឹងប្រែងរបស់រាជរដ្ឋាភិបាលសួងទេសចរស្ថាប័នពាក់ព័ន្ធជាផ្សេងអាជ្ញាធរហ្នឹងគឺយើងប្រឹងប្រែងធ្វើយ៉ាងណារៀបចំឲ្យមានព្រឹត្តិការណ៍ឲ្យបានច្រើនហើយជាក់ស្ដែងដោយព្រឹត្តិការណ៍បុណ្យសមុទ្រហ្នឹងដែលយើងធ្វើវិលជុំក្នុងតំបន់ឆ្នេរទាំង4ហ្នឹងបាទដែលមានការផ្លាស់ប្ដូរហ្នឹងហើយខេត្តសីហនុទៅតែឆ្នាំ2011កន្លងទៅហ្នឹងអញ្ចឹងអានឹងជាផ្នែកមួយនៃព្រឹត្តិការណ៍ដើម្បីបង្កើនការតេទៀងហ្នឹងហើយដូចខ្ញុំជំរាបខាងដើមគឺថាកាលណាយើងមានព្រឹត្តិការណ៍មានយើងសក្តានុពលហើយតែយើងទាមទារនឹងការរៀបចំសកម្មភាពកម្សាន្តសម្បូរបែបនៅព្រឹត្តិការណ៍ផ្សេងដែលគេអាចចូលរួមទោះបីជាព្រឹត្តិការណ៍ឯក៏ដោយព្រឹត្តិការណ៍ទេសចរព្រឹត្តិការណ៍វប្បធម៌ឬព្រឹត្តិការណ៍ឯក៏ដោយអញ្ចឹងបុណ្យសមុទ្រនេះគឺបានបង្ហាញនៅមិនត្រឹមថាផ្ដល់នៅការតេទៀងសម្រាប់ភ្ញៀវជាតិនិងអន្តរជាតិដែលគាត់បានចូលរួមសប្បាយកម្សាន្តនេះតែយើងសំខាន់យើងបានផ្សព្វផ្សាយទូលំទូលាយព្រោះយើងស្រាប់ហើយព្រឹត្តិការណ៍ហ្នឹងគឺផ្សព្វផ្សាយទូលំទូលាយទាំងក្នុងប្រទេសក៏ដូចជាតំបន់ក៏ដូចជាទៅកាន់ពិភពលោកហើយភ្ញៀវទេសចរដែលគាត់មកទស្សនាខេត្តសីហនុដោយប្រទេសកម្ពុជានេះជាពិសេសគាត់បានមកទស្សនាចំនៅព្រឹត្តិការណ៍ហ្នឹងគឺគាត់ទៅវិញគាត់នឹងផ្សព្វផ្សាយថាខេត្តតើព្រឹត្តិការណ៍ខេត្តសីហនុយើងរៀបចំព្រឹត្តិការណ៍បង្ហាញពីវប្បធម៌បង្ហាញពីសក្តានុពលផលិតផលសេវាកម្មយើងគ្រប់បែបជាពិសេសសក្តានុពលតំបន់ឆ្នេរបញ្ជើងរួមទាំងយើងឃើញកម្មវិធីសិល្បៈអីដែលបង្ហាញនៅវប្បធម៌ដែលអស្ចារ្យណាសម្រាប់វប្បធម៌ខ្មែរយើងទៅដល់បរទេសអញ្ចឹងវាបង្កើននៃការផ្សព្វផ្សាយទូលំទូលាយទៀតឲ្យភ្ញៀវទេសចរគេកាន់តែចង់មកទស្សនាកម្សាន្តខេត្តសីហនុទៀតដែលយើងមានស្តង់ដារ6 7ស្តង់ដារហ្នឹងបាទដូចជា home stay ឬបន្ទប់ទឹកសាធារណៈអូតែលសហគមន៍ទេសចរជាដើមអញ្ចឹងយើងទាមទារនៅការបណ្ដុំបណ្ដាលដែលមានស្តង់ដារទាំងជាតិទាំងតំបន់បាទកាន់តែរីករាយជាមួយអ៊ីនធឺណិត Home យើងចូលទៅដល់រឿងដែលសំខាន់មួយដែលពាក់ព័ន្ធទៅនឹងគេហៅថាជាចក្ខុវិស័យក្នុងការអភិវឌ្ឍវិស័យទេសចរនៅក្នុងខេត្តបរសៃនុប្រកបទៅដោយចីរភាពដើម្បីធ្វើការប្រកួតប្រជែងជាមួយនឹងខេត្តផ្សេងៗនៅក្នុងប្រទេសកម្ពុជារបស់យើងដែលជាតំបន់ឆ្នេរទាំងក្នុងតំបន់អាស៊ានរួមទាំងអន្តរជាតិក្នុងនាមបងដែលជាថ្នាក់ដឹកនាំប្រធានមន្ត្រីទេសចរខេត្តបរសៃនុតើបងមានទស្សនវិស័យក៏ដូចជាចក្ខុវិស័យយ៉ាងណាដើម្បីធ្វើឲ្យសក្តានុពលវិស័យទេសចរនៅខេត្តបរសៃនុនេះបន្តសក្តានុពលរីកចម្រើនប្រកបដោយចីរភាពហើយធ្វើការប្រកួតប្រជែងដូចអ្វីដែលខ្ញុំបានលើកឡើងមុននេះបងបាទពាក់ព័ន្ធទៅនឹងការងារសំខាន់ថាតើយើងត្រូវធ្វើការអភិវឌ្ឍនឹងផ្សាយទេសចរបែបណាសម្រាប់គោលដៅទេសចរតំបន់ឆ្នេរដើម្បីបង្កើនការទាក់ទាញក៏ដូចជាដំណាភាពនៃប្រកួតប្រជែងសម្រាប់នៅក្នុងតំបន់ក៏ដូចពិភពលោកយើងនឹងស្រាប់ហើយថាខេត្តបរសៃនុយើងទោះបីថាយើងមានសក្តានុពលធនធានធម្មជាតិគឺថាវិសេសវិសាលជាពិសេសក្រោយពីយើងត្រូវដាក់ក្លឹបឆ្នេររបស់យើងជាប់ជាសមាជិកក្លឹបដែលមានឆ្នេរស្អាតផុតពីពិភពលោកគឺកាន់តែធ្វើឲ្យភ្ញៀវទេសចរគេចាប់អារម្មណ៍ទៀតបាទប៉ុន្តែទន្ទឹមនឹងក៏ដោយក៏ឬក៏យើងមានបញ្ហាមានន័យថាយើងមានការអភិវឌ្ឍច្រើនហើយយើងមានសេវាកម្មច្រើនហើយប៉ុន្តែក៏យើងនៅមានបញ្ហាប្រឈមមួយចំនួនដែរហើយជាពិសេសគឺសម្រាប់យើងធ្វើការអភិវឌ្ឍនឹងតេទៀងបង្កើនការតេទៀងក៏ដូចជាប្រកួតប្រជែងជាមួយប្រទេសជិតខាងក្នុងតំបន់ក៏ដូចពិភពលោកយើងដឹងស្រាប់ថាប្រទេសគេជិតខាងម៉ាឡេស៊ីថៃអីវៀតណាមអីក៏គេមានឆ្នេរដូចយើងតំបន់ឆ្នេរដូចយើងសក្តានុពលធម្មជាតិប្រហាក់ប្រហែលយើងទោះបីថាឆ្នេរគេមិនស្អាតដូចយើងឆ្នេរខ្សាច់យើងក៏ទាមទារនៅការយកចិត្តទុកដាក់បន្ថែមមួយចំនួនទៀតដើម្បីថាធ្វើយ៉ាងណាឲ្យ
គោលដៅទេសចរយើងនេះកាន់តែទាញហើយកាន់តែប្រកួតប្រជែងហើយសង្គមថាភ្ញៀវនឹងកើនមកច្រើនថែមទៀតនៅពេលអនាគតក្នុងនោះទី1ខ្ញុំជាទស្សនៈរបស់ខ្ញុំគឺថាសំខាន់គឺយើងអភិវឌ្ឍផលិតផលទេសចរហ្នឹងឲ្យសម្បូរបែបដូចជំរាបខាងដើមថាគេភ្ញៀវទេសចរគេមុននឹងទៅហ្នឹងគេពិនិត្យមើលគេឆែកមើលចែកវិជាជឿនលឿនណាអញ្ចឹងគេអាចមើលភាសាកណ្ដាលពលគេអាចមើលជា event គេអាចមើលជា activity អាចមើលជាស្អីផ្សេងៗឬក៏ quality តាំងពី restaurant hotel អីផ្សេងៗបាទអញ្ចឹងសំខាន់បំផុតថាគោលដៅយើងមានន័យថាយើងមានអ្វីតាក់ទាញច្រើនហើយតែសំខាន់គឺយើងរៀបចំឲ្យមានផលិតផលសម្បូរបែបទៀតក្នុងនោះគឺរួមទាំងសកម្មភាពកំសាន្តនៅតាមឆ្នេរតាមកោះក៏ដូចជាដីគោកហើយនឹងព្រឹត្តិការណ៍ផ្សេងនេះព្រឹត្តិការណ៍វប្បធម៌ព្រឹត្តិការណ៍កីឡាព្រឹត្តិការណ៍អីក៏ដោយដែលយើងបង្កើតឲ្យច្រើនដូចជាក់ស្ដែងតាមខ្ញុំដឹងព្រោះខ្ញុំធ្លាប់ចូលរួមដូចនៅហូជីមិញអញ្ចឹងទីក្រុងគេមានផែនការយុទ្ធសាស្ត្រគេគឺមានន័យថាក្នុងមួយឆ្នាំគេមាន event ផងគេ8 ទៅ 9ហើយជាយុទ្ធសាស្ត្រគេគឺធ្វើឲ្យគ្រប់12មានន័យថាខែណាក៏គេមាន event ដែរបាទអញ្ចឹងសំខាន់បំផុតគឺយើងបង្កើតផលិតផលឲ្យសម្បូរបែបហើយផលិតផលនឹងទៀតដូចយើងជម្រាបខាងដើមថាយើងប្រហាក់ប្រហែលគ្នាអញ្ចឹងដើម្បីឲ្យយើងមានប្រកួតប្រជែងកាន់តែមានប្រសិទ្ធភាពគឺយើងត្រូវបង្កើតឬច្នៃប្រឌិតឲ្យមានអ្វីដែលប្លែកជាងគេកុំឲ្យថាយើងមានដូចគ្នាគឺយើងនឹងពិបាកប្រកួតប្រជែងបាទហើយផលិតផលនឹងទៀតគឺត្រូវតែមានគុណភាពមិនមែនយើងគិតថាឲ្យមានតែបរិមាណគ្រប់ឧទាហរណ៍អូតែលឲ្យមានតែគ្រប់តែអត់សេវាកម្មអត់មានស្តង់ដារអត់មានគុណភាពគឺក៏អត់យើងអាចមានការតេទៀងប្រកួតប្រជែងអញ្ចឹងទាំងផលិតផលទេសចរសម្បូរបែបប្រកបដោយគុណភាពហើយទី2គឺបញ្ហាហេដ្ឋារចនាសម្ព័ន្ធបាទជារឿងសំខាន់បាទអញ្ចឹងហេដ្ឋារចនាសម្ព័ន្ធនេះដើរតួនាទីសំខាន់មែនទែនមានន័យថាដូចយើងសប្តាហ៍ថ្ងៃក៏យើងនៅបញ្ហាប្រឈមដែរយើងមានផែច្រើនណាស់តែយើងអត់មានស្តង់ដារបាទផែទេសចរអញ្ចឹងយើងទាមទារនៅការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធព្រោះទីក្រុងដែលតាក់ទាញតំបន់ទេសចរដែលតាក់ទាញគឺសំខាន់ហេដ្ឋារចនាសម្ព័ន្ធនេះគឺវាមានដើរតួនាទីសំខាន់ណាព្រោះយើងនឹងស្រាប់ហើយភ្ញៀវទេសចរសេវាកម្មដឹកជញ្ជូនគាត់ត្រូវការពលានយន្តហោះយើងត្រូវការផែទេសចរមានស្តង់ដារយើងត្រូវការផ្លូវយើងត្រូវការប្រព័ន្ធលូយើងត្រូវការកំណើនវិនិយោគច្រើនយើងត្រូវការអគ្គិសនីទឹកផ្គត់ផ្គង់ទៅលើសណ្ឋាគារផ្សេងអញ្ចឹងគឺវាដើរតួនាទីសំខាន់មែនទែនជាពិសេសយើងនឹងស្ដារបញ្ហាប្រឈមរបស់យើងដែលយើងមិនទាន់មានប្រព័ន្ធលូបង្ហូរកាកសំណល់គ្រប់គ្រាន់ហ្នឹងគឺវាមានបញ្ហាប្រឈមនៅតាមតំបន់ឆ្នេរយើងឃើញស្រាប់ដែលអាជីវករគាត់លក់ដូរអីហ្នឹងអញ្ចឹងកាលណាយើងមានហេដ្ឋារចនាសម្ព័ន្ធទាំងអស់ហ្នឹងល្អប្រសើរវាធ្វើឲ្យទីក្រុងយើងមានបរិស្ថានល្អស្អាតយើងមានធានាបាននៅការជំរុញវិស័យផ្សេងក៏ដូចជាទេសចរហ្នឹងវាកាន់តែមានប្រសិទ្ធភាពទី3គឺបញ្ហាធនធានមនុស្សបាទអញ្ចឹងយើងនឹងស្រាប់ហើយពិតមែនថាសប្តាហ៍ថ្ងៃក្រសួងទេសចររដ្ឋបាលក្រមជាពិសេសវិស័យឯកជនដែលប្រឹងប្រែងចូលរួមសហការអភិវឌ្ឍធនធានមនុស្សក្នុងរយៈពេលជាពិសេសគឺប្រហែល2ទសវត្សរ៍ជាពិសេសមួយទសវត្សរ៍ចុងក្រោយនេះច្រើនយើងយកចិត្តខ្លាំងក៏ដោយតែធនធានមនុស្សយើងក៏នៅមានកម្រិតដែរព្រោះយើងដឹងស្រាប់ហើយកំណើនភ្ញៀវទេសចរយើងវាកើនខ្លាំងជាពិសេសសម្រាប់ខេត្តព្រះសីហនុយើងទាមទារនៅការអភិវឌ្ឍធនធានមនុស្សជំនាញជីវៈជាពិសេសមគ្គុទ្ទេសក៍ឧទាហរណ៍ចិនកើនឡើងខ្លាំងអញ្ចឹងយើងត្រូវការមគ្គុទ្ទេសក៍ចិនបាទហើយនឹងសេវាកម្មផ្សេងទៀតដែលប្រកបដោយស្តង់ដារដើម្បីយើងចង់បានស្តង់ដារគុណភាពសេវាកម្មទេសចរឧទាហរណ៍សណ្ឋាគារភោជនីយដ្ឋានវាទាមទារនៅការបណ្ដុំបណ្ដាលជំនាញជីវៈទេសចរមួយច្បាស់លាស់គឺទើបយើងធានាបាននូវគុណភាពអញ្ចឹងការបណ្ដុំបណ្ដាលធនធានមនុស្សទៅលើផ្នែកផ្សេងទៀតមិនមែនតែភោជនីយដ្ឋានឬក៏ស្នាក់នៅឬកំសាន្តអីផ្សេងអញ្ចឹងយើងទាមទារនៅការបណ្ដុំបណ្ដាលទាំងចំនួនឲ្យគ្រប់គ្រាន់ហើយមានគុណភាពមួយទៀតគឺពាក់ព័ន្ធទៅនឹងចំណុចខ្ញុំភ្ជាប់ទេបាទសំខាន់គឺយើងរឿងគុណភាពបាទអញ្ចឹងជាពិសេសខ្ញុំចង់ជម្រាបជូនថាយើងឥឡូវយើងមានការបណ្ដុំបណ្ដាលស្តង់ដារជាតិយើងមានហើយប៉ុន្តែយើងដើម្បីយើងសហការឬក៏យើងប្រកួតប្រជែងឲ្យមានគុណភាពប្រហែលសមាជិកទាំងអស់ក្នុងតំបន់អាស៊ានយើងទាមទារនៅការបណ្ដុំបណ្ដាលស្តង់ដារមួយប្រកបដោយមិនត្រឹមតែគុណភាពជាតិថ្នាក់ជាតិរបស់យើងគឺត្រូវស្តង់ដារផងអាស៊ានទៀតដែលយើងមានស្តង់ដារ6 7ស្តង់ដារហ្នឹងបាទដូចជា home stay ឬបន្ទប់ទឹកសាធារណៈអូតែលសហគមន៍ទេសចរជាដើមអញ្ចឹងយើងទាមទារនៅការបណ្ដុំបណ្ដាលដែលមានស្តង់ដារទាំងជាតិទាំងតំបន់បាទហើយចំណុចបន្ទាប់ទៀតគឺសំខាន់គឺកិច្ចសហប្រតិបត្តិការហ្នឹងហើយបាទយើងនឹងស្រាប់ហើយថាយើងដើម្បីអភិវឌ្ឍទាក់ទាញទេសចរកាន់តែមានប្រសិទ្ធភាពគឺយើងអត់អាច
ធ្វើការតែឯងបានទេនេះនៅក្នុងក្របខ័ណ្ឌកិច្ចសហប្រតិការមិនថាទេសចរពាណិជ្ជកម្មឬក៏ផ្នែកផ្សេងគឺគេទាមទារនៅកិច្ចសហប្រតិការទោះបីថារវាងប្រទេសមួយនិងប្រទេសមួយរវាងក្របខ័ណ្ឌអាស៊ានទាំងមូលឬក្របខ័ណ្ឌប្រទេសដែលឡៃផ្សេងទៀតនៅក្នុងពិភពលោកអញ្ចឹងយើងទាមទារនៅការពង្រឹងកិច្ចសហប្រតិការទាំងវិស័យពាណិជ្ជកម្មទេសចរក៏ដូចជាការដឹកជញ្ជូនផ្សេងដែលវាជួយជំរុញវិស័យទេសចរហ្នឹងក៏ដូចជាបញ្ហាការអនុគ្រោះផ្សេងយើងនឹងស្រាប់ហើយកាលណាមានកិច្ចសហប្រតិការល្អយើងអាចតាក់ទាញនឹងការឧទាហរណ៍ហៅត្រង់យើងទាញនឹងការជំរុញឲ្យមានកំណើនវិនិយោគភ្ញៀវទេសចរចូលមកកាន់ប្រទេសយើងក៏ដូចជាការអនុគ្រោះផ្សេងទៅលើឧទាហរណ៍វីសាអីជាដើមអញ្ចឹងការកិច្ចសហការនេះគឺសំខាន់ណាស់រួមទាំងការបណ្ដុំបណ្ដាលជួយគ្នាទៅលើបញ្ហាធនធានមនុស្សអីជាដើមទីមួយទៀតគឺសំខាន់គឺបញ្ហាសន្តិសុខនិងសុវត្ថិភាពទេសចរបាទអញ្ចឹងទោះបីថាគោលដៅទេសចរដែលមានការតាក់ទាញខ្លាំងយ៉ាងណាក៏ដោយប៉ុន្តែបើសិនជាយើងមិនធានាបាននៅសន្តិសុខសុវត្ថិភាពទេមិនមានស្ថិរភាពនយោបាយទេគឺយើងមិនមានការរីកចម្រើនទេអញ្ចឹងស្ថិរភាពនយោបាយគឺមានសារៈសំខាន់ណាស់ហើយនឹងសុវត្ថិភាពទេសចរដែលរាជរដ្ឋាភិបាលខិតខំប្រឹងប្រែងរក្សាបានមកដល់សប្តាហ៍ថ្ងៃហ្នឹងគឺដែលយើងធានាបាននៅកំណើនប្រចាំឆ្នាំហ្នឹងហើយបើយើងមិនមានស្ថិរភាពនយោបាយយើងមានសន្តិសុខសុវត្ថិភាពទេសចរល្អប្រសើរទេគឺភ្ញៀវទេសចរគេនឹងមិនមកទេហើយគេមកក៏ដោយបើសិនករណីថាយើងមិនធានាបានមានន័យថាសុវត្ថិភាពទេសចរយើងរួមទាំងការដឹកជញ្ជូនយើងរួមទាំងអនាម័យម្ហូបអាហារយើងរួមទាំងការផ្ដល់ព័ត៌មានទៅដល់ភ្ញៀវទេសចរទាន់ពេលវេលាពិតប្រាកដតំបន់ណាដែលគេគួរទៅតំបន់ណាដែលគេមិនគួរទៅឧទាហរណ៍កន្លែងណាដែលគួរអាចទៅកំសាន្តមិនគួរទៅកំសាន្តអញ្ចឹងយើងត្រូវការផ្ដល់ព័ត៌មានគេច្បាស់លាស់ពិតប្រាកដហើយយើងត្រូវការពង្រឹងសន្តិសុខសណ្ដាប់ធ្នាប់យើងមានប៉ូលីសទេសចរគ្រប់គ្រាន់យើងមានវិសាបាននៅមិនថាតំបន់តាក់ទាញសំខាន់ទេព្រោះភ្ញៀវខ្លះគាត់ទៅគ្រប់ច្រកល្ហកនៅសក្តានុពលសំខាន់នៅក្នុងខេត្តយើងអញ្ចឹងបើយើងមិនពង្រឹងការគ្រប់គ្រងធានាឲ្យបានទេយើងមានបញ្ហាអ្វីដែលកើតឡើងគឺនឹងផ្សព្វផ្សាយចេញទៅក្រៅហើយអញ្ចឹងអានេះគឺជាបញ្ហាសំខាន់ណាស់ដែលយើងត្រូវយកចិត្តទុកដាក់បញ្ហាមួយទៀតចុងក្រោយខ្ញុំគិតថាបញ្ហាគឺពាក់ព័ន្ធនឹងការងារហ្នឹងគឺការងារទីក្រុងស្អាតដែលជាការងារសំខាន់ណាស់ដែលរដ្ឋាភិបាលក៏ដូចជាសួងទេសចរនៅស្ថាប័នពាក់ព័ន្ធទាំងអស់រួមទាំងអាជ្ញាធរដែលយើងទើបតែធ្វើសន្និបាតបុកសរុបការងារទីក្រុងស្អាតលើកទី2ហ្នឹងអញ្ចឹងគោលដៅទេសចរដែលតាក់ទាញដែលប្រកួតប្រជែងគឺបើសិនជាទីក្រុងយើងស្អាតមានបរិស្ថានអនាម័យល្អមានសេវាកម្មដឹកជញ្ជូនល្អមានន័យថាវាមានការតាក់ទាញស្រាប់បាត់ហើយបាទអញ្ចឹងបើយើងមានសក្តានុពលទេសចរផ្សេងទៀតយើងមានសកម្មភាពសម្បូរបែបទៀតគោលដៅយើងគឺពិតជាមានការតាក់ទាញហើយបើសិនជាទីក្រុងយើងមិនមានសណ្ដាប់ធ្នាប់ទេមានស្ទះចរាចរណ៍មានការបំពុលហើយបរិស្ថានមិនល្អទេគឺភ្ញៀវទេសចរគេនឹងមិនទៅកំសាន្តទេបាទទោះបីគេទៅកំសាន្តគេមានត្រឡប់ទៅវិញគេនឹងផ្សព្វផ្សាយអញ្ចឹងវាមិនជួយជំរុញឲ្យយើងមានផលវិជ្ជមានឬក៏ធ្វើឲ្យកំណើនភ្ញៀវទេសចរកើនឡើងហើយទៀតទេបាទជាចុងក្រោយសូមគោរពថ្លែងអរគុណទៅដល់បងបាទបានចំណាយពេលវេលាដ៏មានតម្លៃចូលរួមជាគ្នាកិត្តិយសហើយបានបង្ហាញអំពីទស្សនៈដែលជាចក្ខុវិស័យក្នុងការបន្តធ្វើយ៉ាងណាឲ្យវិស័យទេសចរនៅក្នុងខេត្តព្រះសីហនុបន្តរីកចម្រើនប្រកបទៅដោយចីរភាពហើយជឿជាក់ថាតាមតកតងទៅនឹងសក្តានុពលក៏ដូចជាចំណុចយុទ្ធសាស្ត្រធំទៅអស់នេះអនាគតទៅខេត្តព្រះសីហនុនៅតែបន្តតាក់ទាញភ្ញៀវទេសចរបន្តទៀតហើយសង្គមជឿជាក់ថាបងនឹងបន្តចូលរួមកម្មវិធីរបស់យើងសាជាថ្មីម្ដងទៀតនៅក្នុងវេលាដ៏ស័ក្តិសមណាមួយបាទអរគុណច្រើនក្នុងសប្តាហ៍ក្រោយៗកម្មវិធីវេទិកាសេដ្ឋកិច្ចរបស់យើងនឹងពំនាំនៅប្រធានបទសំខាន់ដើម្បីជម្រាបជូនដល់លោកនាងតាមដានទស្សនាទាក់ទងទៅនឹងការវិវត្តថ្មីវិស័យសេដ្ឋកិច្ចនៅក្នុងប្រទេសកម្ពុជារបស់យើងហើយក៏សូមថ្លែងអំណរដល់ម្ចាស់ឧបត្ថម្ភនៃកម្មវិធីរបស់យើងគឺ Internet Home នៅពេលនេះយើងខ្ញុំដល់គ្នានឹងក្រុមការងារសូមអរគុណសូមជម្រាបលាបាទ